មកមើលពីវិធីងាយក្នុងការធ្វើសាច់បីជាន់អាំងខ្ចប់សាឡាត់ដែលមានរសជាតិឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបើសិនជាមានចម្ងល់អីអាច comment នៅក្នុង comment បានខ្ញុំប្រើសាច់បីជាន់4ខាំហាន់វាជាប្រទះស្ដើងកាន់តែស្ដើងកាន់តែល្អដល់ស្ដើងអញ្ចឹងពេញខ្ចង់មួយស្ពាយបាយស្ករស2ស្ពាយកាហ្វេចេងមួយស្ពាយកាហ្វេខ្សៀវមួយស្ពាយកាហ្វេម្រេចបន្តិចបាល់មួយស្ពាយកាហ្វេប្រឡាក់វាឲ្យចូលជាតិគ្នាល្អតើពីវាចូលជាតិគ្នាល្អហើយផ្អាប់ទុកវាចំនួន20នាទីដាក់វាអាំងនៅលើសម្រាប់អាំងរបស់ខ្ញុំអាំងវារហូតដល់ឆ្អិនវាមានក្លិនឡើងឈ្ងុយធ្វើកន្ត្រៃមកកាត់វាទៅល្មមពេលដែលខ្ញុំញ៉ាំខ្ញុំខ្ចប់វាជាមួយនឹងសាឡាត់ហើយផ្ទាប់ជាមួយនឹងប៉េងប៉ោះដាក់ជាមួយនឹងទឹកជ្រលក់ប្រហិតបូរីរ៉ាំងរបស់ខ្ញុំនឹងដែលខ្ញុំធ្លាប់បានបង្ហាញវីដេអូមុនហើយបើចង់ចេះអាចមើលបានខ្ញុំដាក់ link នៅក្នុង comment ខ្ញុំផ្ទាប់វាជាមួយនឹងទឹកត្រីផ្អែមទឹកត្រីផ្អែមនេះក៏ខ្ញុំធ្លាប់បានបង្ហាញវីដេអូមុនហើយបើចង់ចេះអាចមើលបានខ្ញុំនឹងដាក់ link នៅក្នុង comment សាច់បីជាន់អាំងខ្ចប់សាឡាត់របស់ខ្ញុំបានឆ្អិនរួចរាល់ហើយធានាទៅឆ្ងាញ់អរគុណចំពោះការទស្សនា